2គីឡូក្រាមបាទដែលបានធ្វើការចាប់កាលពីរសៀលថ្ងៃទី9ខែកញ្ញាឆ្នាំ2017នៅត្រង់តាមដោយផ្លូវហាណូយកែងនិងស្តុបសាលីហើយក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសន្តិសុខរាជធានីភ្នំពេញហើយនៅរសៀលថ្ងៃទី11ខែកញ្ញាឆ្នាំ2017នេះផងដែរខាងកម្លាំងមន្ត្រីគ្រឿងញៀនបានធ្វើការបង្ហាញមុខក៏ដូចជាស្រ័យកញ្ចប់ឆ្នាំញៀនប្រមាណជាង8គីឡូក្រាមបាទនៅបន្តិចទៀតនេះផងដែរប្រិមត្តនេះគឺជាកញ្ចប់កេះឆ្នាំញៀនជាង8គីឡូក្រាមហើយនឹងជន់សង្ស័យជាមេខ្លងជួញដូរនឹងចាយចាយគ្រឿងញៀនបាទធំផងដែរបាទនេះគឺប្រមាណជា8គីឡូក្រាមឯណោះបាទម៉ែបាទសាប់កុំស្គីមកបាទនេះគឺជាម៉ែបងមកពូមកមកបាទមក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 បាទបន្តិចនេះគឺធ្វើការហាយកញ្ចប់កេះដាក់គ្រឿងញៀនប្រមាណជាង8គីឡូក្រាមដែលធ្វើការបង្ក្រាបកាលពីរសៀលថ្ងៃទី9ខែកញ្ញាឆ្នាំ2017នៅតាមដោយផ្លូវហាណូយកែងនិងជិតផ្សារលីហុយក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសន្តិសុខរាជធានីភ្នំពេញតែជនសង្ស័យទាំង3នាក់នេះមានធ្វើការបង្ហាញមុខបន្តិចទៀតនេះផងដែរបាទហើយការដកហូតនោះគឺថ្នាំជាង8គីឡូក្រាមទូរស័ព្ទ4គ្រឿងចិញ្ចៀនសម្រាប់ថ្លឹង1និងមនុស្ស3នាក់បាទបាទ
បាទប្រិមិត្តរបស់ទីទៀតនេះកេះឆ្នាំមាន8ដុំធំបាទប្រមាណជា78គីឡូក្រាមត្រូវបានហែកនៅពេលបន្តិចទៀតនេះផងដែរបាទហើយបាទជាស្រ័យប្រិមិត្តរងចាំបន្តិចទៀតសិនបន្តិចទៀតធ្វើការហែកកេះដើម្បីធ្វើទេសាធិមានជើង8ដុំធំនេះផងដែរបាទហើយការជាថ្ងៃទី9ខែកញ្ញាឆ្នាំ2017កន្លងទៅនេះបាននៅតាមដោយផ្លូវហាណូយស្ថិតក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសូរីធានីភ្នំពេញបាទដកហូតបានថាមាន8កញ្ចប់ធំរួមជាមួយមនុស្ស3នាក់នេះគឺជាមេខ្លាំងក្នុងការជួញដូរគ្រឿងញៀនបាទជាង8គីឡូក្រាមដែលធ្វើការបង្ក្រាបកាលពីរសៀលថ្ងៃទី9ខែកញ្ញាកន្លងទៅនេះបាទI'm not going to do that.
បាទប្រិមត្តទទួលទស្សនិកជនទាំងអស់ជាទីគោរពនិងទីមេត្រីសូមរំលឹកឡើងវិញផងដែរកាលពីរសៀលថ្ងៃទី9ខែកញ្ញាឆ្នាំ2017កន្លងទៅនេះគឺមន្ត្រីប្រឆាំងគ្រឿងញៀនរបស់ក9នៃអគ្គស្នងការដ្ឋានកោបាជាតិធ្វើការបង្ក្រាបមុខសញ្ញាចាយចាយគ្រឿងដ៏ធំបានចំនួន3នាក់ដោយឆ្នាំញៀនប្រមាណជា8ដុំធំផងដែរបាទនៅតាមដោយផ្លូវហាណូយស្ថិតក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបន្ទាប់ពីធ្វើការដកហូតបានកំឡុងស្រាវជ្រាវបន្តទៀតបាទហូតដល់រសៀលថ្ងៃទី11ខែកញ្ញានេះបាទនៅបន្ទប់នៃគណៈកម្មាធិការឋានកោបាជាតិក៏មានការធ្វើសន្និសីទបង្ហាញមុខមេខ្លោងទាំង3នាក់រួមជាមួយឋានញាណផងដែរបាទហើយបន្តិចទៀតនេះការបង្ហាញចំនួនឋានញាណនេះក៏ត្រូវបានបង្ហាញទៅបន្តិចទៀតនេះផងដែរសូមបាទហើយទី3ឈ្មោះសុំម៉ៃបាទអាយុ27ឆ្នាំគឺជាអ្នកកាន់គ្រឿងញៀនយកមកឲ្យតែម្ដងបាទបន្ទាប់ពីចាប់បាននៅតាមបណ្ដោយផ្លូវហាណូយរួចមកលោករដ្ឋស្នេហ៍យិនបញ្ញរិទ្ធបានបន្ថែមថាកាគុនសៃគឺបានបន្តដូចឆែកឆេរនៅផ្ទះហៀងតារាទៀតបាទគឺនៅផ្ទះលេខ30ស្ថិតក្នុងភូមិមោះសង្កាត់អង្កោខណ្ឌអង្កោរាជធានីភ្នំពេញនៅពេលនោះគឺកំឡុងបានឆែកឆេរឃើញថាមកពីកញ្ចប់តូចទៀតបាទពីកញ្ចប់អសតូចទៀតរួមនឹងជញ្ជីងខ្លាំងមួយអ
សូមបញ្ជាក់ថាការធ្វើនេះប្រតិបត្តិការនេះគឺធ្វើឡើងក្រោមជាបន្ទាល់ពីនាយឧត្តមសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិលោកឧត្តមស្រីឯកម៉ក់ជីតូអគ្គស្នងការរងលោកឧត្តមស្រីតូលក្ខណៈប្រធានមន្ត្រីប្រឆាំងគ្រឿងញៀនបាទលោកសំអេងលោកពៅសំអេងនាយរងមន្ត្រីប្រឆាំងគ្រឿងញៀននិងមានការសម្របសម្រួលពីលោកព្រះអញ្ញាអាសៀងសុកផងដែរហើយប្រតិបត្តិការចុះបង្ក្រាបនេះគឺធ្វើដឹកនាំដោយលោកប្រធានស្នងឯកយិនបញ្ញរិទ្ធបាទបាទអធិស្ឋានបងប្រិមិត្តបាទបន្តិចទៀតនឹងមានការហែកយកេះនេះបាទកេះនៅខាងមុខជនទាំង3នេះគឺយកេះសម្រាប់ដាក់ឆ្នាំញៀនប្រមាណជាង8កញ្ចប់ធំបាទបន្ទាប់នោះនឹងហែកនឹងការធ្វើតេស្តបាទបង្ហាញថាសារធាតុនៅក្នុងនោះជាសារធាតុអ្វីបាទទស្សនវិជ្ជាក្នុងបន្ទប់មន្ត្រីប្រចាំក្រុមញៀននៃអគ្គស្នងការដ្ឋាននគរបាលជាតិកម្ពុជាចាប់នៅផ្លូវហាណូយចិត្តស្ទប់សាដីហុយកាលពីរសៀលថ្ងៃទី9ខែកញ្ញាកន្លងទៅនេះបាទនោះជនទាំង3នាក់គឺជាមេខ្លោងជួយដោវិញដោធំផងដែរបាទសម្រាប់ករណីលើកនេះបាទគឺប្រមាណជា8គីឡូក្រាមឯណោះថ្នាំអត់ទាន់បានត្រូវហើយចាញ់ពីក្នុងកេះនោះទេបាទនៅក្នុងកេះនៅឡោយបាទ
ភាសាជំនាញមកអត់ត្រឹមគ្រប់បន្តិចទៀតនឹងធ្វើការហែកកេះដើម្បីបង្ហាញសាធារណជនឲ្យបានឃើញថានៅក្នុងកញ្ចប់ដុំទាំង8ដុំមានសារធាតុញៀនអ្វីខ្លះបាទបាទប្រិមត្តទូទាំងស្នេហាជននៅទាំងអស់ជាទីគោរពនិងជាទីមេត្រីនៅរសៀលថ្ងៃទី11ខែកញ្ញាឆ្នាំ2017នេះនៅបន្ទប់មន្ទីរគ្រឿងមាននៃអគ្គស្នងការប្រធាននគរបាលជាតិមានតែធ្វើការបង្ហាញមុខបាទមុខជនចៃចៃនិងជួយដូរគ្រឿងញៀនបាទដល់ធំចំនួន3នាក់បាទដែលការធ្វើមុនការធ្វើការនេះសូមរំលឹកផងសូមរំលឹកឡើងវិញផងដែរថាកាលពីរសៀលថ្ងៃទី9ខែកញ្ញាឆ្នាំ2017កម្លាំងនគរបាលគ្រឿងញៀនបានដឹកនាំធ្វើការបង្ក្រាបបាទបាននៅចំណុចផ្លូវហាណូយបាទជិតនឹងផ្សារដីហុយតែពេលនោះកម្លាំងបានដកហូតបានប្រភេទគ្រឿងញៀនបាទ8កញ្ចប់ធំនិងមនុស្ស3នាក់ហើយទូរស័ព្ទបង្គ្រឿងនឹងជញ្ជីងត្រឹង1ហើយនៅបន្តិចទៀតនេះបាទនឹងធ្វើការបង្ហាញកញ្ចប់ឆ្នាំថានៅក្នុងនោះមានសារធាតុញៀនអ្វីខ្លះបាទនៅបន្ទប់ស្នងការដ្ឋាននគរបាលអគ្គស្នងការដ្ឋាននគរបាលជាតិកម្ពុជាបាទអស្ឡៃបាទយោមទេប្រិមិត្តបណ្ដាសាជំនាញមកតង់គ្រុកបាទសូមមកទស្សនាមុខជនចែកចែកគ្នាធំទាំង3នាក់នេះផងដែរបាទអត់ទេ
Anh sẽ thích sao anh sẽ tịch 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 tịch